បើខែក្រោយអូនឯងឡើង 800K follower ក្នុងខែក្រោយបងកោកៅជូនអូនឯង ចូលខ្ញុំធ្វើសាក់សី តើបងមកនិយាយទៅបងកោបងកោអត់ទៅ អស់ហ្មង អោបាទនេះនិយាយទៅកោហ្មងកោទៅហ្មង ចាំកោដែរបង កោ ឥឡូវបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយ follow បាទសូមជាបងបងបានមើលវីដេអូនេះហើយជួយ follow page ខ្ញុំជាមួយនឹង page គាត់ម្នាក់មួយបាទ ចា OK OK តែគាត់កោទាំងអស់ អញអស់និយាយមក បាទឥឡូវនេះជួបជាមួយនឹងស៊ីងហើយហើយឃើញមួយរយៈហ្នឹងគាត់ល្បីខ្លាំងមែនទែនរឿងឡើង follower បាទឡើង អូនមួយថ្ងៃអូនឡើង follower ប្រហែល អឺថ្ងៃទី1ដូចជាចិត្ត 200K follower អូ OK អូនមានអ្នកស្រីមួយទៀតអាចប្របែកកំណត់ត្រាអូនបានដែរបាទ បើចង់បាយកំណត់ត្រាខ្ញុំមែនបង ចុះណៃប្រហែលថ្ងៃនេះអូនឡើង follower ខ្លាំងណាស់ដែរឃើញ page អូនក្នុងមួយថ្ងៃនេះគឺបានរហូតដល់ 21M view ឯណោះ វិញវិញ ចា 20M យូ បាទ ចា មែនទេមែន មែនតើមែនតើហើយមួយថ្ងៃគឺឡើង 100K follower ដែរ ចាពីថ្ងៃនេះបានន័យថា 300K ហើយ ចាឡើង 300K follow ហើយ បាទបាទ ចិត្តដៃមួយបង បាទ ម៉ែន បាទ បាទ គាត់ដូចគ្នា ខ្ញុំដូចគ្នាខ្ញុំ បង ថ្ងៃ សាតូ ខ្ញុំថ្ងៃដែរដែរ បងសាតូ ហើយ ហើយទៅតបងដែរ នេះជាម៉ូតសតដែលអូនឯងស្វាគមន៍បងប្អូនអ្នក follow ឬក៏យ៉ាងម៉េច អឺមានន័យថាពេលហ្នឹងគឺខ្ញុំកំណត់លក្ខណៈថាខ្ញុំធ្វើជាវីដេអូភ្នាល់អញ្ចឹងណា បាទ like បើខ្ញុំ page នោះខ្ញុំបាន 300K follower ក្នុងរយៈពេលមួយខែខ្ញុំទៅធ្វើការកាត់មុខសក់ ចាឥឡូវអូនឯងបានប៉ុន្មាន follower ហើយ ឥឡូវដូចជា600ហី 600ហ៎ បាទ បើខែក្រោយអូនឯងឡើង 8K follower បងកោកៅជូនឯងខ្លួនឯង ចូលខ្ញុំធ្វើសាក់សីបងខ្ញុំធ្វើសាក់សី កោទាំងអស់មែនទេណាបង មែនទេបងកោមែនទេ អូបាយអត់អាចលេបពាក្យសម្លេងបានទេឥឡូវបាយបាន K ហី បងបាច់ទេបងបង 1M.7 ហេអត់ទេ អត់ទេបើសិនបងនិយាយពី follower ស៊ីងបងប្អូនអរគ្នាបើសិន ទេ អូ គាត់និយាយមែនគឺប្រយោជន៍ផ្សេងហ្នឹង អូប្រយោជន៍ដែរ បាទ អូហើយស្មារតី បាទអរេខ្ញុំនិយាយមែនតើបើសិនជាស៊ីងគាត់ឡើង 800K follower ក្នុងខែក្រោយខ្ញុំកោទាំងអោហើយ បងខ្ញុំនិយាយមែនតើណា បាទ អត់ដល់ខែក្រោយទេបង តែខ្ញុំគិតចឹងដែរ ញ៉ាំច្រើនអឺក្នុងខែហ្នឹងហ្មងខ្ញុំធ្វើបុកតតបាន 800K តែប្រខាងហ្នឹងបងត្រូវកោសក់ទាំងខែ ឲ្យ ហ្នឹងហ្មង បងឯងកោសក់យកបណ្ដោយ បើចេះឥឡូវខែនេះអូនខែកោសក់បុកបិនណា បុកមែនទេ អញ្ចឹងបើសិនជាអូនឯងខែហ្នឹងអូនឯងឡើងក៏ដោយខែក្រោយឡើងក៏ដោយ 800K follower ខែក្រោយខ្ញុំកោទាំងអោគាត់ មែនទេណាបង មែនតើ ខ្ញុំអត់ តែខ្ញុំបាទចឹងខ្ញុំផ្សេងខ្ញុំដល់ពេលចឹងខ្ញុំកាត់ទឹកអត់សុខចិត្តបណ្ដោយខ្ញុំបងគាត់ហ្នឹងឯងមើល អូនអូនចេញតែអូនអូនអ អត់ ត់មាន ទេបងខ្ញុំ 800K follow ឥឡូវខ្ញុំខ្វះតែ200ទេខ្ញុំមកអឹមហើយឥឡូវបើសិនខ្ញុំមកអឹមមកធ្វើអី ឥឡូវចេះបើសិនជាពីរហ្នឹងមុននេះឡើង1 M ខាងនេះឡើង800តែខ្ញុំកោទាំងអោបងខ្ញុំកោទាំងអោបង ខែហ្នឹងក៏ខែក្រោយ ខែក្រោយខ្ញុំកោទាំងអោបាទ បងប្អូនបាទបង បាទ ខ្ញុំសូមបងប្អូនទាំងអស់គ្នា បាទ ព្រោះខ្ញុំចង់ឃើញបងប្អូនខ្ញុំនៅពេលដែលកោតងោល បាទអញ្ចឹងបងប្អូនកុំភ្លេច follow ខ្ញុំផង and then follow គាត់ដើម្បីរួមគ្នាឲ្យគាត់នេះបាទ បាទ ឆ្វិញឆ្វិញកោទាំងអោខ្ញុំព្រោះខ្ញុំចង់ឃើញបងហ្មងទៀតតែពេលបងកោទាំងអោទៅស្អាតសង្ហា បាទបាទ តែបើខ្ញុំកោទាំងអោទៅចេញបង្ទៀកូន แล้วបងខ្ញុំបញ្ជាក់សក់នេះត្រង់បាន3ដង 3ដង បាទ ចាបងដល់ពេលឥឡូវត្រូវសម្រាប់ចិត្តកោតងោលថ្ងៃគិតមើលមើល ខ្ញុំសំណោះបងឯងបាយប្រយ័ត្នទៅបង បាទអរេបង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 ជឿថាបើសិនជាអូនអាចទៅរួចអូនកសលសុតណាបើសិនជាអូនអាចទៅមិនរួចមានន័យថាអូនអស់ប៉ុនហើយយេមានតែប៉ុណ្្នឹងឯងអូនបកក្រោយទៅ ខ្ញុំខំប្រឹង push ធ្វើវីដេអូតតបងឯងកោតតបងមក បាទនិយាយទៅបងកោបងកោអត់ទៅ អស់ហ្មង បាទបាទ កោបង កោទៀតនេះ និយាយទៅ កោហ្មងកោទៀតហ្មង ចាំកោដែរបង កោ ឥឡូវបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយ follow ឲ្យ page របស់បងស៊ីងហើយជាមួយនឹងបងគាត់បងបាទឡើងមួយអឹមចាគឺបងឯងគាត់នឹងបដូររូបរាងថ្មីចាដោយអត់មានសក់អត់មានចាប់ អឺខ្ញុំជឿជាក់ថាគាត់តរួចទេបាទខែក្រោយគាត់តរួចទេហើយជឿជាក់ចាំណៃគាត់តរួចដែរបាទ បងបងស៊ីងមិនចឹងហ្វេនបងស៊ីងខ្វះបានខ្វះបានខ្វះតែបាន បងខ្វះដូចជា200ទៀតទេ បាទ ឥឡូវខ្ញុំ600ដែរ បាទ នេះខ្វះ200ដែរមកអឹមបណ្ដោយខ្វះ200ដូច ហើយសូមបញ្ជាក់ជូនដែរនៅពេលដែលបងអូនគ្រប់អូនអាចឆាតមកបងចោះ ហ្នឹង ហើយបងអូនគ្រប់ក៏ឆាតមកបងចោះណាបងត្រៀមឡើង ខ្ញុំថត screenshot ថតតាំងដាក់ឲ្យបងទៀត បាទ នេះមែន ជឿមែនតើចាមែនតើ OK អរគុណច្រើនមែនតើចំពោះវត្តមានស៊ីងហើយនឹងចលនាហើយខ្ញុំជឿជាក់ថាទៅរួចទេបងប្អូនអរគ្នាបើសិនជាគាត់ទៅរួចមានន័យថាចាត់ទុកថាខ្ញុំអត់បនចោះបាទបាទបាទ ចឹងសូមក្នុងខាងហ្មងឆាប់បាន នេះបងបាយចេះអានេះអាចនឹង fan គាត់មើលច្រើនអញ្ចឹងយើងសូម follow ពី fan សូម follow ពី fan ចង់បើសិនជាបងបងបានមើលវីដេអូនេះហើយជួយ follow page ខ្ញុំជាមួយនឹង page គាត់ម្នាក់មួយបាទ ចា OK បាទគាត់កោទាំងអោ